សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបើមិនឃើញពិតជាមិនជឿនោះទេបុរសម្នាក់ចិញ្ចឹមសត្វកំផែនយកស្លាបវាលក់បានរាប់ម៉ឺនដុល្លារក្នុងមួយឆ្នាំព្រោះគេយកវាទៅធ្វើចាគឺទៅធ្វើអ្វីខ្លះយើងទស្សនាបន្តទៀតចាប្រទេសថៃសត្វកំផែនគឺជាសត្វមួយប្រភេទដែលមានជើង6ស្លាបរលោងពណ៌ខៀវនិងដើមទ្រូងភ្លឺស្រដៀងនឹងទឹកមាសហើយត្រូវបានគេចាប់វាយកទៅបំពេញគ្រឿងអលង្ការផ្សេងៗតែយ៉ាងណាក្តីសត្វកំផែនគឺជាសត្វដែលកម្រនិងពិបាករកបំផុតវាកំពុងតែជិតផុតពូជផងដែរតែថ្មីៗនេះក៏មានបុរសម្នាក់ជាអ្នកធ្វើស្រែចម្ការដោយសារតែការធ្វើស្រែចម្ការដោយតែគាត់មានជីវភាពខ្វះខាតតើបគាត់នឹកឃើញមុខរបរថ្មីបន្ថែមមួយទៀតគឺការចាប់សត្វកំផែនលក់ឲ្យអ្នកផលិតគ្រឿងអលង្ការព្រោះខ្លួនប្រាណរបស់វាជាពិសេសគឺស្លាបរបស់វាគេយកទៅធ្វើស្នៀតសក់ដង្កៀបសក់និងវត្ថុផ្សេងៗជាដើមតែដោយសារគាត់រកយូរទៅខ្សត់ទៅខ្សត់ទៅតើបគាត់សម្រេចចិត្តដើររក13មកចិញ្ចឹមវិញពេលគាត់ចិញ្ចឹមគឺពិបាកខ្លាំងណាស់ពេលខ្លះវាងាប់ខ្លះក៏ហើរចេញបាត់ចុងក្រោយទើបគាត់ខំរកវិធីសាស្ត្រដើម្បីឲ្យកំផែននៅនឹងកន្លែងចិញ្ចឹមរហូតហើយវាអាចរស់បានគាត់ក៏ដើររកស្លឹកឈើដែលកំផែនចូលចិត្តស៊ីមកឲ្យវាស៊ីកំផែនចូលចិត្តស៊ីស្លឹកអំពិលទឹកស្លឹកសាប៊ូស្លឹកម្ទេសទីបំផុតគាត់យកដើមឈើទាំង3ប្រភេទនោះមកដាំហើយគាត់ក៏ចាប់សត្វកំផែនមកដាក់ជាច្រើនហើយវាស៊ីនឹងរស់នៅទីនោះដោយមិនទៅណាឡើយវារស់នៅទាំងញីទាំងឈ្មោលហើយដោយញីគ្នាពងនឹងកប់ក្រោមដីរាល់ខែកញ្ញាមេរបស់វានឹងស្លាប់អស់ធ្លាក់ចុះមកក្រោមគាត់ក៏រើសយកទៅលក់ចំណែកកូនរបស់វាចំនួនក្រោយគឺត្រូវចាំប្រមូលផលនៅខែកញ្ញាឆ្នាំក្រោយទៀតគាត់យកកំផែនដែលបានស្លាប់ដោយខ្លួនឯងនោះទៅលក់បានប្រាក់ចំណូលយ៉ាងតិចបំផុតគឺ30,000ដុល្លារក្នុងមួយឆ្នាំដោយគ្រាន់តែប្រមូលផលដែលកំផែនដល់ខែវាងាប់តាមអាយុកាលរបស់វាចាគឺគាត់បានចិញ្ចឹមសត្វកំផែនចាហើយក្នុងមួយឆ្នាំមួយឆ្នាំគាត់អាចរកចំណូលរហូតទៅដល់30,000ដុល្លារឯណោះចា៎ហើយក្នុងមួយឆ្នាំទើបគាត់អាចប្រមូលសត្វកំផែននោះយកទៅលក់បានម្ដងចា៎ពីព្រោះថាតាល់តែសត្វកំផែននោះដល់ខែកញ្ញាចា៎ទើបមេកំផែនវាងាប់ធ្លាក់មកក្រោមទើបគាត់រើសយកទៅលក់គឺមិនបានយកសត្វកំផែនដែលរស់នោះយកវាទៅលក់នោះទេចា៎គាត់ពិតជាមានគំនិតល្អមែនទែនចាស់ដែលធ្វើបែបនេះហើយយើងមើលឃើញហើយបងប្អូនទាំងអស់គ្នារូបគ្រឿងអលង្ការទាំងអស់នេះចាស់ដែលច្នៃឡើងពីស្លាបកំផែននិងទ្រង់ទ្រាយរបស់សត្វកំផែនចាស់យើងមើលទៅគឺពិតជាស្រស់ស្អាតមែនទែនគឺវាមានពណ៌ខៀវបៃតងចាស់ចាស់ហើយចាំងពន្លឺមកគឺពិតជាស្រស់ស្អាតមែនទែនទៅធ្វើឲ្យប្រជាជនថៃមានការចាប់អារម្មណ៍និងពេញនិយមផលិតនៅគ្រឿងអលង្ការជាមួយនឹងស្លាបកំផែនបែបនេះចាគឺពិតជាស្រស់ស្អាតខ្លាំងមែនទែន
ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា